ើសិនញ៉ាំអស់ឥឡូវនេះវគ្គទី3របស់យើងគឺជាវគ្គប្រកួតមហោបានមកដល់លើតុខ្ញុំហើយលោកធំនេះបានឃើញថាមហោបានរៀបចំយ៉ាងត្រឹមត្រូវនៅលើតុនៅខាងមុខយើងខ្ញុំទាំងអស់គ្នាហើយចង់ជម្រាបទៅអស់លោកស្រីអ្នកកញ្ញាដែលតាមដានជំនួបកម្មវិធីរបស់យើងឃើញថានៅខាងឆ្វេងដៃបាទរបស់ខ្ញុំបាទក៏ដូចជាខាងត្រាំដៃរបស់កញ្ញាសុខាបាទគឺមានវត្តមានរបស់បាទចំភៅចំណានរបស់យើងម្នាក់ទៀតហើយឥឡូវនេះសូមងាកសំណួរសួរទៅបងប្រុសបន្តិចតាមមួយនាយធ្វើការភ្លក់ម្ហូបជម្រាបសួរបងសួរបងមកពីនេះបងខ្មែរឬក៏ជិតជិតគេព្រមបងខ្មែរទេបងមកនេះជិតជិតចិននេះបាទទៅទៅជិតជិតចិនបងអាចជម្រាបឈ្មោះបានទេបងមានឈ្មោះអ្វីដែរបងបាទឈ្មោះខ្ញុំនេះដួងរតនាមិនមែនវងតារារតនាទេបងមែនម៉ែស្មានថាគាត់តារារតនាហើយបងជាចុងភៅនៅទីនេះប្រហែលឆ្នាំហើយបងតែជា4ឆ្នាំ4ឆ្នាំហើយបាទគាត់មកដល់ទីនេះហើយឥឡូវកុំអោយខាត់ទេយូបាទយើងធ្វើការមកមើលជាមួយមុខហូបដែលបានរៀបចំខាងមុខរបស់យើងវិញហើយយើងធ្វើការភ្លក់តម្ដងសុខាបាទមានសំណួរចង់សួរគាត់ទេបាទចង់សួរចង់មុខហូបនេះឈ្មោះអីគេដែរបងមុខនេះបាយគ្រឿងសមុទ្របងបាយគ្រឿងសមុទ្របងបាទបាយគ្រឿងសមុទ្រចាំបងមកបាយមួយនោះបាយឆាសក្តាមបាយឆាសក្តាឥឡូវចង់ភ្លក់ជាមួយនឹងបាយឆាគ្រឿងសមុទ្របន្តិចឥឡូវខ្ញុំភ្លក់អត់ដឹងលោកថងមិនភ្លក់នោះឥឡូវបាទខ្ញុំភ្លក់ជាមួយនឹងបាយឆាសក្តាមសុខាភ្លក់ជាមួយនឹងបាយឆាគ្រឿងសមុទ្របងបាយឆាសក្តាមនេះយើងយកសក្តាមលាយជាមួយនឹងបាយយើងឆាវានៅក្នុងខ្ទះយើងដាក់គ្រឿងឬក៏យើងមានរូបមន្តផ្សេងថែមទៀតបងអូនេះបើទូទៅយើងយកប្រើជាក្តាមស្រស់វិញក្តាមស្រស់បាទយើងបកពីក្តាមស្រស់យើងយកមកឆាយកអត់ទិញក្តាមពីគេយកមកទេព្រោះនេះយើងបកក្តាមស្រស់ស្រស់យកមកឆាចឹងវាមានសាច់នៅក្នុងនេះល្អជាងអូបាទបាទបាទមើលទៅសោភ័ណភាពរៀបចំអស់វាគឺចំណងបាទបាយឆាសាច់ក្តាមនិងបាយឆាគ្រឿងសមុទ្រមានរសជាតិណាយើងមិនតបដឹងទេឥឡូវនេះធ្វើការភ្លក់តែម្ដងចង់ដឹងថាតើ The Lost The Bay ជាមួយនឹងបាយឆាបាទរបស់យើងគឺឆ្ងាញ់ទេបាទជាមួយនឹងបាយឆាសាច់ក្តាមនិងបាយឆាគ្រឿងសមុទ្រអរិយសុខាបាទខ្ញុំលេខគ្រឿងហើយបាទអូចម្រុងណាស់បងប្អូនហើយមានជប៉ុនមានបាយឆាសាច់អីខ្លះបងនៅទីនេះបងក្រៅពីសាច់ក្តាមនេះតាបាយឆាសាច់ក្តាមមួយអូសាច់ក្តាមច្បាប់សួរមួយចំពោះអីថាអីគេបងនេះមកផ្នែកគេហៅក្រុមតែបាទឈ្មោះវាចំគេហៅមូសាមូសាបាទយកមូសាដែរមើលបាយហៅថាក្រុមអមមិនដាច់មួយអូទឹកក្តាមញ៉ាំទៅមានអារម្មណ៍ថាស្រស់ស្រស់ហើយវាស្មូតជាមួយបាយរបស់យើងហើយគ្រឿងផ្សំនេះគឺថាវាគ្រប់គ្រឿងតែម្ដងអត់មានកង្វះតែប្រៃសាព្រឹកអីគឺល្មមឆ្ងាញ់បាទហើយតម្លៃមួយចានេះប្រហែលដែរបងតម្លៃប្រហែលដែរបងចានវាមួយចាន4មួយប្រកាសបាទបើតើច្រើនមកមួយចានធំអាចញ៉ាំបានទេបើថាខ្ញុំមានតែធំនេះតិចចែកសបងតែបើថាខ្ញុំគាត់មានប៉ុណ្នេះអាចញ៉ាំ2នាក់បានសារបានបងដូចគ្នាអេមិនដែរបាទគ្រឿងសមុទ្រនេះឆ្ងាញ់ហីបាទគឺឆ្ងាញ់ស្រស់ស្រស់នេះបាទស្រស់ហើយពោះតែសាច់បឹកវិញគឺស្រួយដែរបងស្រួយបាទហុយទេបាទឆ្ងាញ់នេះឥឡូវខ្ញុំចង់សួរបងតិចបងបញ្ជាក់ជាមួយគ្រឿងសមុទ្ររបស់យើងវិញតើបងយកមកពីខាងណាដែរអឺមួយនេះយើងយកមកសមុទ្រខ្មែរយើងឬក៏សមុទ្រនៅអាតឡង់ទឹកប៉ាស៊ីហ្វិកឬក៏ឥណ្ឌាអាមេរិកខៃបងនៅខ្មែរយើងនៅបងខ្មែរយើងហ្នឹងបងបាទប្រកបខ្មែរចង់ប្រើឲ្យបានច្រើនអូបាទបាទយើងលើកស្ទួយបាទរុធានធម្មតាមួយបន្ថែមទៀតបាទឥឡូវចង់សួរបងប្រហុកបន្តទៀតបាទនេះមានឈ្មោះអ្វីដែរបងមើលទៅដូចជាមីសរសៃធំឬក៏ហៅអីបងនេះស្ប៉ាហ្គេទីបងអូស្ប៉ាហ្គេទីអានេះចង់ដល់រសជាតិស្ប៉ាហ្គេទីដែរលីងសុំភ្លក់ទីបានទេបងបានទេបងចុះបងចំពោះមើលវិញចំណាយពេលយូរហ្នឹងបងនេះខ្ញុំវាដូចតែស្នៀងតបាយឆាក្តាមណាតែនេះយើងសឹកធៀមហើយសិនណាបងប្អូនបាទបាទចុះគ្រឿងផ្សំមានអីខ្លះបងអាចជម្រាបបានគ្រឿងផ្សំមានតូម៉ាតូសុកកំប៉ុងហើយបិញប៉ោះទុំឲ្យយើងនឹងកិនណាបាទបាទបាទហើយវាមានប៉ាសលីប៉ាសលីបាទហើយមានបាសិលហើយបាសិលស្ករហើយអំបិលអមមានប្រេស៊ីលទេបងបាទចង់ដឹងថាស្ប៉ាហ្គេទីនេះមានរសជាតិណានៅហាង Lobster Bay អូយគឺឆ្ងាញ់មែនទេលោកធំវិញអូយហើយមានរសជាតិនេះមានរសជាតិឈ្ងុយពីគ្រឿងត្រីតិចតិចណាបាទតែពេលញ៉ាំស្ប៉ាហ្គេទីនេះយើងញ៉ាំទៅឆ្ងាញ់ឆ្ងាញ់បែបនេះហើយបាទអត់ភ្លេចតែជាមួយនឹងធ្វើឲ្យហៅថាជីវិតរបស់យើងស្រស់ស្រាយគឺតែភាសាបុរសរបស់យើងអត់អ្នកធំគេតែភាសាបុរសលីយ៉ុងបាទនេះអាចគ្រប់បានអាញ៉ាំជាមួយអាហារភេទអីក៏បានដែរអរគុណអ្នក
សិនចូលរួមពិធីធ្វើការពិធីបុណ្យទានពិធីនេះក៏ប្រកាសនេះគឺ complex បាទលោកគាត់មានចង់ដឹងថាបងហងធ្វើមិនដែរបងហងធ្វើមិនដែរបាទគឺចាក់ហ៎ហេចាក់បាក់គេចឹងហ៎គេចាក់ចឹងលោកអូយមិនចាក់ចោលចឹងសោះនេះគេចាក់ចឹងហ៎ហើយបងណឃើញអត់ហើយបន្ទាប់មកយើងនឹងពាក់ស្រោមដៃញ៉ាំវាបងមែនបាទហ៎និយាយលេងមែនបងមែនបាទអូយចម្លែកបាទខ្លាចអារម្មណ៍ពាក់ស្រោមដៃញ៉ាំទៀតអូអូយនេះ lobster bay នេះចម្លែកក៏ខ្លាចអូលោកស្រីនេះកញ្ញាបាទគាត់ជាមួយនឹងកាបាទញ៉ាំក៏ផ្លែកចម្លែកដែរបាទចង់ឡើងតាមមុខហោនេះឆ្ងាញ់យ៉ាងណានោះឥឡូវភ្លក់ទាំងអស់នេះប៉ុន្តែមុននឹងភ្លក់ចំសួរបងបន្តិចឃើញថាបាទមុខហោមកដុំនេះបាទមកច្រៅនេះបាទយើងមានអីខ្លះបងមើលទៅមានកោតបាទបងមានក្តាមមានងាវលៀសសមុទ្រហើយចងបារ៉ាចងបារ៉ាលៀសសមុទ្រគៀវបកំកោតក្តាមបឡែនអត់មានបន្លែទេលោកគូលីអត់មានទេហ្នឹងហើយបងខ្ញុំសុំសួរតិចណាបងថាអីបានតែយើងចាក់វាបែបនេះបងជាស្ដែងតាមបន្តទៅសម្រាប់ The Lobster Bay យើងយកព្រៀង franchise មកពីខាង USA ដល់ពេលហ្នឹងយើងធ្វើតាមទំនៀមទម្លាប់របស់គេតាមបន្តយើងចង់ញ៉ាំនៅជាលក្ខណៈលៀតជាងក៏បានចង់ញ៉ាំនៅក្នុងថង់ផ្លាស្ទិកហ្នឹងក៏បានដែរបងដាក់ថង់ផ្លាស្ទិកក៏បានចាក់ចោលក៏បានបាទបាទតែបើស្រុកក្រៅទីក្រានគេដាក់នៅលើតុហ្នឹងមកដាក់លើចាក់យកគេញ៉ាំវាពីញ៉ាំតែម្ដងបើថាអាចជម្រាបបានជាមួយនឹងគ្រឿងផ្សំរបស់វាមានអីខ្លះបងតាមពិតទៅគ្រឿងផ្សំរបស់គ្រឿងផ្សំរបស់វាដូចជាអត់មានច្រើនទេពីព្រោះឲ្យមួយនេះយើងហៅគ្រឿងផ្សំហ្នឹងថាជាគ្រឿងអាមេរិកតែម្ដងគេដាក់ឈ្មោះឲ្យតែម្ដងយើងមានគ្រឿងផ្សំធម្មតាគ្រឿងហ្នឹងវាមានបើគ្រឿងស្ករតិចតួចអញ្ចឹងតែគេ mix ឲ្យយើងចូលមកហើយយើងយកមកចំអិនដាក់គ្រឿងយើងជិះចូលទៅអញ្ចឹងមានន័យថាមុខម្ហូបនេះគឺរសជាតិដើមតែម្ដងបាទរសជាតិដើមអាមេរិកបាទរសជាតិដើមមហោបែបអាមេរិកនេះចង់ដឹងថារសជាតិរបស់វាយ៉ាងណាឥឡូវនេះធ្វើការភ្លក់ទាំងអស់គ្នាតែម្ដងសង្ខារសង្ខារភ្លក់ទាំងអស់គ្នាទាំងអស់គ្នាបងចាំបងទៅមួយទៀតទៅទំនួលរបស់លីភ្លក់ម្ល៉េះខ្ញុំសួរបងបាទឥឡូវនេះបាទឥឡូវនេះចង់ដឹងថាបង្កងបាទទន្លេសាបរបស់យើងបាទបង្កងហើយបង្កងទន្លេបាទខ្មែរយើងរសជាតិយ៉ាងណាជាមួយនឹងមុខម្ហូបឈុតធំនេះឬអាចនិយាយបានថារសជាតិអាមេរិកងាញ់ឡើងឆ្ងាញ់មែនបងឡើងទៅមិនដៃជួបទៅលោកធំមីហើយហើយក្តាមនេះផ្អែមហ្មងបាទខ្ញុំមិនសាច់កងឡើងឡើងមានជាតិតែម្ដងមកឆ្ងាញ់មកញ៉ាំឆ្ងាញ់មានសាច់កងមកប៉ុណ្ណឹងចង់ដឹងថារសជាតិអាមេរិកជាមួយនឹងមហាថាប្រេតអលីសវិញបាទផ្លៃទេមកជាតិណាស់បាទបើចុះបើសិនអ្នកខ្លះគេអាចចូលជិតអ្នកស្រោមដៃគេអាចញ៉ាំដៃគេបានបាទបាទឥឡូវមកសុំញ៉ាំបន្ថែមនេះមកតើទៅងាវវិញងាវបាទបើតែគ្រឿងមកវាចូលនេះអស់ហើយបាទឥឡូវខ្ញុំសាក់មកងាវវិញចំបងងាវនេះគឺយើងស្រស់សិនបាទយើងញ៉ាំបបរនេះងាវឆ្ងាញ់ណាស់បាទឥឡូវខ្ញុំអស់ពីងាវខ្ញុំទុកថែមពោតវិញបាទបងលោកថាមីងជួយញ៉ាំពោតទៅតើនេះជួយញ៉ាំពោតមែនទេអូយបងឆ្ងាញ់គ្រប់ទាំងអស់បាទនេះសុបិតពោតក៏ឆ្ងាញ់ដែរបាទអូគ្រឿងរបស់វាគឺថាពិតជាគ្រឿងមួយដែលខ្ញុំមិនដាច់ជុំមុនមកមែនឆ្ងាញ់តែម្ដងបាទហើយពីកម្មវិធីរបស់យើងបងប្រុសហើយបានយើងថាពួកខ្ញុំមកទីនេះដោយសារអីទេបងគឺដោយសារតែអតិជនដែលញ៉ាំនិងគ្រប់គ្រងហាងរបស់បងគឺបានបន្តដំណឹងនេះមកដល់កម្មវិធីរបស់យើងទៅកម្មវិធីរបស់យើងបានផ្ដល់ទីតាំងរបស់បងផ្ទាល់តែម្ដងថាអ្វីដែលពិសេសនោះគឺសុខាក៏ដូចជាអតិជនយ៉ាងច្រើនដែលល្បីតតគ្នាជាមួយនឹងហាងរបស់បងនោះគឺមុខមហោបបានមុខឈុតធំនេះឬអាចនិយាយបានរសជាតិអាមេរិកឆ្ងាញ់ឥឡូវនោះថែមទៅជាទៀតនេះឆ្ងាញ់អូនេះភេសជ្ជៈចុងក្រោយនេះមានជាមួយណែបងយើងហៅ strawberry soda strawberry soda បាទនេះមួយនឹងគីវីសូដាគីសូដានេះបងប្លូខារតាសូដាប្លូខារតាសូដានោះបាទ passion fruit passion soda passion soda បាទចង់ដឹងថាពិសេសវិញយ៉ាងណានោះព្រោះថាមុខម្ហូបយើងបានភ្លក់ហើយគឺឆ្ងាញ់គ្រប់មុខតែម្ដងឥឡូវពិសេសវិញតើនៅ The Lobster Bay នេះឆ្ងាញ់យ៉ាងណាឥឡូវទាំងអស់នេះបងឆ្ងាញ់ណាស់ធម្មតាគឺច្រាស់កតែម្ដងវ៉ាវកោយសោះមែនពិសេសក៏អស់ទាល់ហើយសុខាឆ្ងាញ់ហ្នឹងគឺក្រុមមុខគឺឆ្ងាញ់ហើយឆ្ងាញ់ទាំងអស់បាទហើយជាចុងក្រោយនៃកម្មវិធីរបស់យើងក៏មានជាបណ្ណសារចែកជូនដល់បងប្រុសផ្ទាល់តែម្ដងហើយមុខហូបដែលជាប់បានថាចំណាត់ថ្នាក់ឆ្ងាញ់បំផុតប្រចាំសប្ដាហ៍នេះគឺមុខហូបដែលមានឈ្មោះថា The Lobster Bay រសជាតិអាមេរិកឈុតធំបាទគុណភាពរបស់មុខហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិមុខហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅតាមទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អ
មានភាពងាយស្រួលក្នុងការធ្វើដំណើរហើយបងមានពាក្យពេចន៍អ្វីដើម្បីបញ្ញាទៅអានអស់លោកអ្នកដែលគាំទ្រហាងបងតាំងពីដើមរហូតដល់ពេលនេះបងបាទជាចុងក្រោយសូមអរគុណច្រើនសម្រាប់កម្មវិធីតោះញ៉ាំជាមួយលីយ៉ងសាស្ត្រាចារ្យជាមួយលីយ៉ងបាទដែលបានមកដើម្បីសហការហើយនឹងជួយសកស្រាយសម្រាប់ពុទ្ធិកានរបស់យើងខ្ញុំហើយក៏អរគុណសម្រាប់អតិថិជនទាំងអស់គ្នាដែលតែងតែជួយគ្រប់គ្រងក៏ដូចជាផ្ដល់នៅថាការគ្រប់គ្រងខ្លាំងដើម្បីឲ្យកម្មវិធីផ្សេងផ្សេងជាពិសេសកម្មវិធីតោះញ៉ាំជាមួយលីយ៉ងហ្នឹងគាត់ចុះមកដល់ទីតាំងតបហើយក៏បានតែទៅលើមុខហូបរបស់យើងចឹងណាបាទចុះសម្រាប់អតិថិជនបាទណែគាត់ចង់បាទជាវក៏ជាចង់ញ៉ាំហាងរបស់អាចជម្រាបទៅលើផ្លេចម្លាក់ទំនោរទៅកាត់គាត់បាទបាទបាទយើងមានទីផ្សារព្រោះយើងមានទីសាខាហើយផ្សារមួយមួយយើងអាចចាក់ទៅតាមតំបន់ដែរបាទដូចជានៅខាងនេះតំបន់បង្កក់យើងអាចចាក់ទៅតាមលេខ098 920 930បាទហើយខ្សែមួយទៀតនៅខាងបែកខាងអ៊ីអនអញ្ចឹងអាចជា070 229 229បាទបាទហើយខ្ញុំបានតែពីរអ្នកសូមអរគុណបងប្រុសដូចជាបងចុងភៅបាទដែលបានប្រាប់ឲ្យនេះមានតម្លៃសម្រាប់កម្មវិធីរបស់យើងហើយបើសិនជាអស់លោកអ្នកដែលតាមដានជាមួយនឹងកម្មវិធីតោះឆ្ងាយជាមួយលីយ៉ងបងមានបំណងចង់ឲ្យយើងខ្ញុំទាំងអស់គ្នាក៏ដូចជាក្រុមការងារចុះទៅដល់ទីតាំងរបស់អ្នកដើម្បីផ្ដិតយកនៅទិដ្ឋភាពនៅទីតាំងរបស់លោកអ្នកក៏ដូចជាភ្លក់មុខម្ហូបរបស់លោកអ្នកនោះក៏ផ្លេចតាក់តោតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់ទាំងអស់ហើយតាំងពីតែខ្ញុំក៏ដល់ពេលវេលាទីចប់ហើយបាទជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរបាទឆ្ងាញ់ជាមួយលីយ៉ងនឹងនាំអារម្មណ៍មកលោកអ្នកទៅជួបជាមួយនឹងអ្វីដែលឆ្ងាញ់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 ក្រណៈពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ